មកដល់ពេលនេះគឺព្រះសង្ឃប្រជារដ្ឋមន្ត្រីវិជការនៅទូទាំងប្រទេសនៅតែបង្ហាញអំពីចំណាប់អារម្មណ៍គ្រប់គ្រងនិងនៅតែបញ្ជាក់ថាគម្រោងប្រជាធិបតេយ្យនៅជួរគឺជាគម្រោងជាប្រវត្តិសាស្ត្រដែលនឹងផ្ដល់អត្ថប្រយោជន៍សំខាន់ពួកគេទន្ទឹងរង់ចាំថ្ងៃបើកការដ្ឋានមកដល់គឺថ្ងៃទី5 សីហា 2024គម្រោងប្រជាធិបតេយ្យនៅជួរនឹងត្រូវបើកការដ្ឋានជាផ្លូវការនៅថ្ងៃទី5 ខែសីហា ឆ្នាំ 2024ខាងមុខប្រជាពលរដ្ឋនិស្សិតសិស្សព្រះសង្ឃនៅតាមបណ្ដាស្ថាប័នរដ្ឋឯកជនបានត្រៀមជាស្រេចដើម្បីរៀបចំកម្មវិធីទួងស្គរអបអរសាទរថ្ងៃបើកការដ្ឋានមួយនេះប្រជាពលរដ្ឋយល់ឃើញថាប្រជាធិបតេយ្យនៅជួរនឹងក្លាយទៅជាកេរដំណែលដ៏អស្ចារ្យបំផុតបន្សល់ទុកដល់កូនចៅចំនួនក្រោយរាប់រយពាន់ចំនួនតទៅមុខទៀតដោយដឹងពីស្នាដៃដ៏អស្ចារ្យរបស់ដូនតាពលរដ្ឋបានបន្តថាឋានៈដឹកនាំនៃរាជរដ្ឋាភិបាលបច្ចុប្បន្ននេះតែងយកនៅការអភិវឌ្ឍឥតឈប់ឈរជាច្រើនដល់ប្រជាជននិងប្រទេសជាតិប្រជាធិបតេយ្យនេះគឺជាទឹកតាំងប្រវត្តិសាស្ត្រដែលបន្សល់ទុកជាស្នាដៃរបស់ប្រវត្តិសាស្ត្រខ្មែរដើម្បីឲ្យកូនចៅជំនាន់ក្រោយបានមើលឃើញក៏ដូចជាពីវីរភាពរបស់អ្នកដឹកនាំថាអូបានបន្សល់ទុកឲ្យដូចយើងមានអង្គរវត្តជាស្នាដៃបព្វបរិយដែលទឹកតាំងបង្ហាញអំពីអច្ឆរិយៈអញ្ចឹងកូនខ្មែររបស់យើងជំនាន់ក្រោយនេះយើងនឹងគិតថាมันអាចមានន័យថាมันអាចចាញ់អង្គរវត្តណាក៏យើងដើរដូចអង្គរវត្តមានន័យថាយើងធ្វើអង្គរវត្តបានអញ្ចឹងកូនខ្មែរជំនាន់ក្រោយនឹងតាមការយល់ឃើញរបស់ខ្ញុំតាំងពីសម្ដេចតេជោហ៊ុនសែនហូតដល់អាណត្តិថ្មីរបស់សម្ដេចមហាបវរធិបតីនេះខ្ញុំបានមើលឃើញថាភាពនៃការអភិវឌ្ឍក៏ដូចជាការដឹកនាំគឺមានលក្ខណៈល្អប្រសើរទៅមុខជាពិសេសគឺការអភិវឌ្ឍនៅថ្មីថ្មីថ្មីសមិទ្ធផលដែលយើងបន្តឆ្នាំទៀតយើងនឹងមើលឃើញហើយព្រោះនេះជាចំណុចចាប់ផ្ដើមដែលកម្ពុជារបស់យើងដែលមានភាពមានថាវីរៈជនឆ្នាំរបស់សម្ដេចក៏ដូចជាឋានៈដឹកនាំតាមក្របក្រសួងស្ថាប័នទាំងអស់អាចថាមានបច្ចេកវិទ្យាថ្មីថ្មីយើងនឹងអាចកសាងដើម្បីប្រទេសជាតិឈានទៅរកការអភិវឌ្ឍនិងភាពចម្រើនជាពិសេសគឺមានចំនួនដែលថាប្រទេសមានការអភិវឌ្ឍចម្រុះកម្រិតខ្ពស់ចំនួនមជ្ឈមកម្រិតខ្ពស់នៅឆ្នាំ2050ថាប្រជានេះនឹងកើតឡើងដល់ជាតិខ្មែរយើងខ្ញុំមានអសោមដល់រីករាយព្រោះខ្ញុំមកមិនដែលជួបប្រទេសមកមិនដែលឃើញនឹងប្រជាជាតិដ៏ធំហើយជាផ្ដល់អត្ថប្រយោជន៍ដល់ខ្មែរយើងគ្រប់ចំនួនដល់កូនចៅតរមុខទៀតដូចជាខ្ញុំនឹងអាចារ្យវណ្ណនឹងត្រៀមលក្ខណៈទូងវាយឈ្មោះទូងស្គរអបអសាទរដើម្បីអបអសាទរជាមួយនៅរដ្ឋរាជរដ្ឋាភិបាលដែលបានបង្កើតប្រជាជាតិនេះឡើងសម្រាប់កូនខ្មែរតចំនួនក្រោយព្រះគ្រូសោតស្ដាំតំណាងឲ្យព្រះសង្ឃនៅក្នុងវត្តមង្គលវ័នហៅវត្តថ្វាយដង្គំបានសម្ដែងប្រតិយចាហៅវត្តថ្វាយបង្គំបានសម្ដែងប្រតិយពេញចិត្តនឹងគាំទ្រជប៉ុនពេកលើគម្រោងប្រជាជាប្រវត្តិសាស្ត្រនេះដោយវានឹងខ្លាចជាប្រព័ន្ធទ្រីសាសដ៏សំខាន់សម្រាប់ប្រជាជននឹងការដឹកជញ្ជូនតាមផ្លូវទឹកហើយក្នុងនោះព្រះសង្ឃនៅទូទាំងវត្តបានត្រៀមរួចរាល់សម្រាប់ទួងស្គរវាយកងវាយរកាំងដើម្បីអបអរសាទរថ្ងៃបើកការដ្ឋានជាផ្លូវការចម្រើនពរថ្មបានទទួលព័ត៌មាននឹងហើយតាថាថ្ងៃទី5ខែសីហានេះនឹងមានការទូងស្គរវាយកងវារកាំងដើម្បីអបអរសាទរការបើកការដ្ឋានជីកព្រែកហ្វូណនដែលមានសម្ដេចតេជោអតីតនាយករដ្ឋមន្ត្រីណាណាលោកជាស្ថាបនិកដ៏ខ្ពង់ខ្ពស់បំផុតគឺបានទទួលដំណឹងនឹងហើយហើយនឹងត្រៀមរៀបចំតាមការណែនាំរបស់រាជរដ្ឋាភិបាលក៏ដូចជាគណៈសង្ឃនឹងឯដើម្បីចូលរួមអបអរសាទរ
ការបើកការដ្ឋានជីកព្រែកហ្វូណនហ្នឹងឯងប្រើពោសម្រាប់ប្រសងក្នុងវត្តដែលមានព្រះអង្គគ្រូចារតិការជាប្រមុខក៏ដូចជាអាត្មាជាមន្ត្រីសង្ឃហ្នឹងក៏មានការត្រេកអរណាស់សម្រាប់ការអភិវឌ្ឍប្រទេសជាតិព្រោះថាយើងទាំងអស់គ្នាក្នុងនាមជាប្រជាពលរដ្ឋសម្បីតប្រសងនឹងក៏ជាប្រជាពលរដ្ឋមួយរូបដែរគឺត្រេកអរហើយគ្រប់តរចំពោះការជីកប្រែកនេះជាប្រវត្តិសាស្ត្រនៅក្នុងសម័យថ្មីយើងនេះហើយនិយាយពីប្រយោជន៍គឺវាមានច្រើនមែនតើណាទី1វាជាបណ្ដាញផ្លូវទឹកណាពីទឹកសាបភ្ជាប់ទៅទឹកប្រៃហើយក៏ជាការកាត់បន្ថយក្នុងការធ្វើដំណើរឧមាថាយើងពីមុនវាត្រូវធ្វើដំណើរវៀងអញ្ចឹងណាណាឥឡូវនេះគឺកាន់តែជិតមែនតើសម្រាប់ការធ្វើដំណើររបស់ប្រជាពលរដ្ឋក្នុងការប្រកបមុខរបរអាជីវកម្មក្តីក្នុងការដឹកជញ្ជូនទំនិញណាឆ្លងកាត់រវាងសមុទ្រណានិងទន្លេហើយជាពិសេសគឺផ្នែកសេដ្ឋកិច្ចហ្នឹងគឺធ្វើឲ្យចម្រើន